មិនជា account Facebook បាទបងប្អូនចង់ដឹងមែនបងប្អូនបាទបើចំពោះបងប្អូនអត់ដឹងណាបងខ្ញុំបង្ហាញប្រាប់នៅក្នុងវីដេអូនេះបាទជាដំបូងបងប្អូនចូលមកកាន់ Facebook ដែលយើងប្រើប្រាស់ប្រចាំថ្ងៃបងប្អូនបាទបាទនេះជា account Facebook របស់យើងបងប្អូនយើងប្រើប្រាស់ប្រចាំថ្ងៃណាបាទបងប្អូនចង់ដឹងបងប្អូនចុចលើសញ្ញាត្រី3ខាងក្រោមនេះបងប្អូនបាទចុចមកកាន់នឹងមកបាទ OK បាទនេះជា account Facebook របស់យើងបាទដែលយើងគឺបង្កើត page រួចហើយគេថា account admin បងប្អូនណាបាទនេះគឺទម្រង់ page បងប្អូនចុចលើសញ្ញាទូចៗនេះបាទយើងនេះជា page បងប្អូនណា page របស់ខ្ញុំមាន3បងប្អូនណាបាទខាងលើជា account Facebook របស់យើងតែគេហៅថា account admin ពេលយើងបង្កើត page រួចណាបាទនេះជា page របស់ខ្ញុំបាទមាន3នេះបាទបងប្អូនចង់ផុសវីដេអូចូល page មួយណាបងប្អូនចុចមកកាន់ page ហ្នឹងមកបាទតែ page យើងទៅបង្កើតថ្មីបងប្អូនអរគ្នាបាទឥឡូវខ្ញុំប្រាប់បងប្អូនចុះបាទបងប្អូនដែលមិនតាន់ដឹងបងប្អូនអាចទស្សនាបានបាទឥឡូវខ្ញុំចូលមកកាន់ page នេះបាទចុចមកបងប្អូនចង់ផុសរូបវីដេអូអញ្ចឹងណានេះនេះជាប្រែមកជាតម្រង page បងប្អូនបាទវាអត់ខុសពី account Facebook ហ្នឹងទេបងប្អូនណាបាទបាទវាអត់ខុសគ្នាទេបងប្អូនណាបាទនេះជាតម្រង page បងប្អូនចុចកាន់ profile មកបាទនេះជា page របស់យើងបងប្អូនបាទអត់ខុសទេបងប្អូនណាហ្នឹងហើយអញ្ចឹងណាមកគេបើកផ្ទាំងអាជីពឲ្យស្រេចបងប្អូនណាបាទតម្រងបាទនេះខ្ញុំទៅបង្កើតទេបងប្អូនបាទអត់ទេអត់តាមដល់គ្រប់ខែយើងផុសទេបងប្អូនណាយើងបង្កើត page នេះទុកមួយខែបាទយើងផុសវីដេអូផុសរូបបាទនេះ page បងប្អូនណាបងប្អូនចូលទៅកាន់ Facebook របស់យើងវិញមកនេះជា account admin របស់យើងបាទបាត់ដំបងស្រុកកំណើតខ្ញុំហ្នឹងបាទជា account Facebook ដែលយើងបង្កើត page ហ្នឹងបាទនេះជាទម្រង់អឺ Facebook របស់យើងបងប្អូនណាបាទនៅគៀនគ្នាបងប្អូនណាបងប្អូនមានវីដេអូល្អៗឬក៏រូបភាពល្អៗបងប្អូនចង់ផុសទៅកាន់ page បងប្អូនចុចមកកាន់នេះចាត្រី3ចឹងមកបាទបាទនេះជា account Facebook បាទបងប្អូនចង់ទៅរក page បងប្អូនចុចសញ្ញាទូទាំងមកព្រោះឥឡូវសម្ព័ន្ធ Facebook ឥឡូវគេ update ថ្មីបងប្អូនបាទបងប្អូនចង់ផុសទៅកាន់ page មួយណាបងប្អូនចុចមកបាទអត់មានអីពិបាកទេបងប្អូនណាបាទ page យើងនៅគៀនគ្នាបងប្អូនហើយស្រួលឆែកទេគេ update ថ្មីអញ្ចឹងណាបាទនេះនេះជា account Facebook បាទហើយកន្លែងមួយទៀតក៏បានបងប្អូនចុចកន្លែងសញ្ញាត្រី3បាទសញ្ញាត្រី3នេះហើយបងចុចលើសញ្ញាទង់ជាតិក៏បានដែរបងណាបាទកន្លែងហ្នឹងមកវគ្គទៀតដែលយើងត្រូវឆែកនេះវានេះជា page ទេបងប្អូនឃើញ page អត់បាទនេះជា page ដែលបង្កើតថ្មីមាន3របស់ខ្ញុំណាបងប្អូនទាំងគ្នាបាទបងប្អូនចង់បង្កើតថ្មីបងប្អូនចុចលើសញ្ញាបូកនេះមកបាទពីរបៀបបង្កើតខ្ញុំបានបង្ហាញនៅក្នុង channel YouTube របស់ខ្ញុំហើយបងប្អូនបាទបាទអញ្ចឹងណាបាទអញ្ចឹងអត់មានច្រើនវីដេអូនេះក៏មានតែប៉ុណ្ណឹងបងប្អូនណាបាទពីរបៀបយើងឆែកមើលតែ account មួយណាអឺ account Facebook និង page វាខុសគ្នាទាំងណាវា account នេះច្រើនបងប្អូនបាទនេះជាទម្រង់ account Facebook ដែលយើងបង្កើត page ហើយគេថា account admin ណាបងប្អូនគ្នាហ្នឹងហើយនេះបងប្អូនចង់ឆែកមើល page បងប្អូនមានប៉ុន្មានបងប្អូនចុចមកកាន់សញ្ញាទូចៗហ្នឹងមកនេះស្រួលទេបងប្អូនងាយងាយទេបងប្អូនបាទហ្នឹងហើយបាទបាទហើយយើងត្រឡប់មកនេះជា page មួយទៀតបាទយើងចូលមកត្រង់ page មួយទៀតហើយបងប្អូនអឺចុចមកកាន់ profile មកបាទចុចពុបមកបាទនេះជាទម្រង់ page បងប្អូនណាបាទអត់ខុសគ្នាពី Facebook ទេបងប្អូនណាបាទហើយវាតែមួយហ្នឹងបងប្អូនតែមួយហ្នឹងទៅគេហៅថា page មួយ Facebook page មួយ Facebook profile អញ្ចឹងបងប្អូនអរគុណបាទអញ្ចឹងវីដេអូពីរបៀបឆែកគេមានតែប៉ុណ្ណឹងបងប្អូនណាបាទចាំជួបខ្ញុំនៅវីដេអូក្រោយទៀតពីចំណុចថ្មីៗបងប្អូនណាបាទអរគុណសូមជម្រាបលាបងមានបងប្អូនមានចម្ងល់អ្វីបងប្អូនអាច comment នៅក្នុងវីដេអូរបស់ខ្ញុំបានបាទទាក់ទងនឹងចំណុចផ្សេងៗសូមអរគុណសូមជម្រាប